យើងប្រើគ្រាប់កាហ្វេដែលឯងចូលចិត្តដើម្បីឆុងសាកភ្លក់មើលទៅអរគុណប៉ាខ្ញុំធ្លាប់ផឹកកាហ្វេច្រើនហាងហើយតែនៅតែកាហ្វេប៉ាឆុងឆ្ងាញ់ជាងគេកុំចាំបាច់យកចិត្តអីឯងព្រោះតែមិនចាំបាច់អស់លុយនឹងណាពួកយើងជាឪពុកនៃកូនណាអស់ត្រូវហើយឯងមានដឹងថាលោកឈៀវចាស់សន្លប់ចូលពេទ្យហើយមានទៅមើលគាត់ដែរអត់នឹងនៅទីខ្ញុំក៏ទៅមិនដឹងព្រឹកមិញដែរឯងនេះពិតជាគ្មានចិត្តមេត្តាដល់ម្លឹងផងអីកុំភ្លេចឲ្យសោះណាថាលោកឈៀវចាស់បានឲ្យលុយប៉ាចូលនិវត្តន៍មួយចំនួនទើបប៉ាមានលុយបើកហាងកាហ្វេនេះមួយយ៉ាងទៀតឯងបានទៅរៀននៅបរទេសគឺគាត់ជាអ្នកសរសេរលិខិតណែនាំដូច្នេះទើបការរស់នៅពួកយើងពេលនេះបានសុខស្រួលអញ្ចឹងហើយធ្វើមនុស្សត្រូវចេះសងគុណត្រូវហើយដឹងហើយប៉ាបើអញ្ចឹងចាំរាល់ថ្ងៃកុំដោះប៉ាទៅមើលលោកម្ចាស់ឈៀវចាស់ចុះអើយសង្ឃឹមថាគាត់បានសុខសប្បាយទៅចុះពូឆាំងកាយជីនសួស្ដីអ្នកនាងទី3ទិញកាហ្វេចាអេសប្រេសូចាស់ដូចដែរអញ្ចឹងខ្ញុំក៏ឲ្យនំនាងម្ដុំដូចដើមដែរអរគុណមកអង្គុយមកឮថាលោកតានាងចូលប៉ែនដែរគាត់យ៉ាងម៉េចហើយមិនតាន់ដឹងខ្លួនទេតែផុតគ្រោះថ្នាក់ហើយមិនក៏ភ្លាមម្លេះនៅមានរឿងមួយទៀតក៏ភ្លាមដែរលោកច្បាស់ជាស្មានមិនដល់រឿងអីមួយរយៈមុនលោកតាបានធ្វើលិខិតផ្ទេរសិទ្ធិមួយថាបើគាត់មានរឿងអីឲ្យឆលិតធ្វើជាប្រធានស្ដីទីស្មានមិនដល់ទេមែនទេចុះឆលិតមានប្រតិកម្មយ៉ាងម៉េចឆលិតមិនអីទេតែប្រតិកម្មប៉ានិងប្រៃអិនរៀងខ្លាំងអ្វីត្បិតខ្ញុំមិនដឹងថាហេតុអីលោកតាធ្វើអញ្ចឹងតែខ្ញុំជឿថាតំណែងប្រធានស្ដីទីនេះមិនងាយធ្វើទេខ្ញុំសូមប្រកាសយោងតាមលិខិតផ្ទេរសិទ្ធិរបស់ប្រធានឈៀវហាន់យ៉ាងចាប់ពីពេលនេះតទៅឈៀវហៅជាប្រធានស្ដីទីនៃសម្ព័ន្ធពួកយើងក្នុងរយៈពេលដែលលោកតាឈឺនេះសង្ឃឹមថាគ្រប់គ្នាគាំទ្រខ្ញុំនិងបន្តជួយសម្ព័ន្ធឈៀវឲ្យពួកយើងមកពីផ្នែកស៊ើបបទល្មើសពាណិជ្ជកម្មម្នាក់ណាឈ្មោះឈៀវហៅគឺខ្ញុំតែនាងឈៀវហៅសង្ស័យថានាងពាក់ព័ន្ធនឹងការស៊ីសំណុកសូប៉ាន់និងខ្លាចបន្លំឯកសារសូមនាងជួយសហការផងពួកយើងទទួលបានការប្តឹងថានាងពាក់ព័ន្ធនឹងការស៊ីសំណុកព្រមទាំងខ្លាចបន្លំឯកសារតាមឯកសារបញ្ជាក់ថាលោកតានាងឈៀវហាន់យ៉ាងថ្មីនេះសន្លប់ចូលពេទ្យហើយពីមុនបញ្ជាក់ថាគាត់មានជំងឺ Alzheimer ហើយយោងតាមលិខិតផ្ទេរសិទ្ធិគាត់មុនពេលកើតរឿងគាត់បានឲ្យនាងធ្វើជាប្រធានស្ដីទីនៃសម្ព័ន្ធឈៀវសូមសួរថាតើមានរឿងនេះដែរទេមែនហើយតាមពាក្យសាក្សីរបស់អ្នកពាក់ព័ន្ធម្នាក់ទៀតក្នុងរឿងនេះពួកយើងមានហេតុផលសង្ស័យថាមុនពេលលោកឈៀវសញ្ញាលិខិតផ្ទេរសិទ្ធិគាត់មានបញ្ហាផ្នែកស្មារតីទៅហើយតែតាមខ្ញុំដឹងពេលលោកតាសញ្ញាលិខិតផ្ទេរសិទ្ធិមួយនេះគ្រូពេទ្យគូដែលជាគ្រូពេទ្យប្រចាំខ្លួនគាត់ក៏នៅនឹងកន្លែងដែរអ្នកដែលពាក់ព័ន្ធម្នាក់ទៀតដែលខ្ញុំនិយាយមុននេះគឺជាគ្រូពេទ្យប្រចាំខ្លួនគាត់គ្រូពេទ្យគូតាមពិតមុនពេលលោកឈៀវចាស់សញ្ញាលិខិតផ្ទេរសិទ្ធិនោះសមត្ថភាពនៃការវិភាគរបស់គាត់មានបញ្ហាបាត់ទៅហើយបើអញ្ចឹងមិនក៏លោកនៅធ្វើជាសាក្សីពេលគាត់សញ្ញាលិខិតផ្ទេរសិទ្ធិទៀតព្រោះមុនពេលដែលលោកឈៀវចាស់សញ្ញាលិខិតផ្ទេរសិទ្ធិ2ថ្ងៃខ្ញុំទទួលបានសារមួយថាឲ្យតែបញ្ជាក់ថាស្មារតីលោកឈៀវល្អមុនពេលសញ្ញាលិខិតផ្ទេរសិទ្ធិនឹងឲ្យខ្ញុំ10លានទៀតផងតាមពិតទៅខ្ញុំលេងភាគហ៊ុនខាតលុយជាច្រើនត្រូវការលុយមួយចំនួនធំដើម្បីទៅសងបំណុលរបស់គេចាំមិនស៊ើបដឹងថាអ្នកណាតែងក្បាលគ្រូពេទ្យគូនេះទេដោយសារតែរឿងក្តីកំពុងតែស៊ើបខ្ញុំអាចបង្ហើបបានតែប៉ុណ្្នឹងនោះទេតែខ្ញុំមិនយល់ទេថាហេតុអីរឿងនេះពាក់ព័ន្ធនឹងខ្ញុំបើលិខិតផ្ទេរសិទ្ធិពិតជាមានបញ្ហាពិតមែនអ្នកគួរឲ្យសង្ស័យជាងគេច្បាស់ជាអ្នកបានផលប្រយោជន៍លិខិតនេះហើយម្នាក់នោះគឺជានាងឈៀវចាំមានអ្នកអាចបញ្ជាក់ថាអ្វីដែលគ្រូពេទ្យគូនិយាយគឺជាការពិតទេគេបានឲ្យសារនៅក្នុងទូរស័ព្ទនិងកំណត់ត្រាមកខាងប៉ូលីសពួកយើងចាំមានស៊ើបដឹងថាអ្នកណាផ្ញើសារឲ្យគេហើយផ្ទេរលុយគេទេអ្នកនាងឈៀវដូចជាបានរៀបចំទុកមុនអញ្ចឹងនេះគ្រាន់តែជាចំណេះដឹងទូទៅបើខ្ញុំធ្វើមែនខ្ញុំមិនអាចប្រើទូរស័ព្ទខ្លួនផ្ញើសារក៏មិនអាចប្រើកណន័យខ្លួនផ្ទេរលុយដែររឿងទាំងអស់នេះខាងប៉ូលីសប្រកាសជាស៊ើបអង្កេតខ្ញុំអាចប្រាប់បានថា
អ្វីដែលគ្រូពេទ្យគូនិយាយខ្ញុំមិនដឹងទេតែមុនពេលលោកតាសន្លប់ខ្ញុំយល់ថាស្មារតីគាត់គ្មានបញ្ហាអ្វីឡើយតែបើខាងប៉ូលីសពួកលោកត្រូវការឲ្យខ្ញុំសហការខ្ញុំអាចសហការបាន ហេតុអីបានជារឿងធំដល់ថ្នាក់នេះឯងមិនសួរយើងសិនក៏សម្រេចចិត្តផ្នែកច្បាប់ប្តឹងប៉ូលីសហ៎ លោកប៉ាគ្រូពេទ្យនៅផ្នែកច្បាប់ទៅសារភាពផ្នែកច្បាប់ប្រាប់ខ្ញុំក្នុងនាមខ្ញុំជា CEO ខ្ញុំមានតែធ្វើតាមការងារ គ្រូពេទ្យគូមានផុសតាំងបញ្ជាក់ថាហៅបញ្ជាគេធ្វើដែរទៀត រឿងតែមួយគឺ Charlie ជាអ្នកបានផលប្រយោជន៍ច្រើនជាងគេបើមិនមែនគេតែជានរណាទៀត បានន័យថាឯងសម្ដែងល្ខោនធំអញ្ចឹងគឺគ្មានវិធីធ្វើឲ្យហៅស្លាប់ទេ ខ្ញុំមិនបានចង់ឲ្យគេស្លាប់ខ្ញុំគ្រាន់តែលិខិតផ្ទេរសិទ្ធិប្រាមិនកើតគេធ្វើជាប្រធានស្ដីទីមិនបាន ឯងមិនបានចង់ធ្វើឲ្យគេស្លាប់ទេអញ្ចឹងរឿងនេះឯងជាអ្នករៀបចំមែនដែរទេ Brian យើងបោកសួរឯងតែពីរម៉ាត់សោះស្អីក៏ឯងនិយាយចេញអស់ឯងដឹងទេថាធ្វើអញ្ចឹងរារាំងយុត្តិធម៌អាចជាប់គុកបានគ្រប់ពេលណា លោកប៉ាបញ្ហានេះប៉ាទុកចិត្តចុះគ្រូពេទ្យគឺមានចំណុចខ្សោយនៅក្នុងដៃខ្ញុំគេមិនហ៊ានក្បត់ខ្ញុំទេ ហើយឯងចង់រារាំងមិនឲ្យហៅអង្គុយតំណែងប្រធានមានវិធីច្រើនណាស់តែជំរឿសដែលឯងរើសនៅពេលនេះគឺគ្រោះថ្នាក់ខ្លាំងបំផុតមិនក៏ឯងល្ងងខ្លៅដល់ថ្នាក់នេះឯងមិនចេះប្រើខួរក្បាលខ្លះទេ ខ្ញុំយល់ប៉ានិយាយត្រូវលើកក្រោយខ្ញុំនឹងប្រយ័ត្ន យើងពុំមានឯងរឿងនេះបើចង់ធ្វើកុំមិនសល់ទុកចំណុចខ្សោយឲ្យសោះមិនអញ្ចឹងទេសូម្បីតែយើងក៏មិនអាចជួយឯងបានដែរហើយយល់ដែរទេ យល់ហើយប៉ា ហើយមិនដឹងថាហៅអាចមានរឿងឬអត់ទេមិនលើកទូរស័ព្ទឲ្យអត់បោផ្ទះទៀតហើយ បងបារម្ភអញ្ចឹងក៏អត់បានកើតដែរគេផ្ដល់ចម្លើយរួចច្បាស់ជាទេរបង ដល់ចម្លើយអីយូរយ៉ាងនេះហ៎ពេលនេះគឺពាក់ព័ន្ធនឹងរឿងស៊ីសំដោខ្លាញ់បន្លំឯកសារមិនដឹងថាកើតរឿងឬអត់ទេហើយ ទុកចិត្តចុះប្រហែលជាការយល់ច្រឡំបើគេមិនបានធ្វើច្បាស់ជាមិនអីទេ គេច្បាស់ជាមិនបានធ្វើទេអូនដឹងទេថានៅក្នុងលោកនេះមានពាក្យមួយហៅថាមូលបង្កាច់ហើយបានទេបងត្រូវរកគេជួយសង្គ្រោះ រំខានឲ្យពូថាងលោកប៉ាពិតជាយ៉ាប់មែនសហការស៊ើបអង្កេតតា សូកប៉ានឹងបន្លំឯកសារមិនមែនជារឿងតូចតាចឡើយប៉ាអាចភ័យគឺជារឿងធម្មតាដូច្នេះគាត់ក៏ជួយរកមេធ្វីល្អឲ្យម្នាក់ដើម្បីការពារទុកជាមុន មិនបែរហួសហេតុអញ្ចឹងទេដឹង រឿងចឹងមិនអាចប្រហែលបានឡើយការពារប្រសើរជាងជាបាន អរគុណ កុំគូសំគឺជាម្នាក់នេះ កុំភ័យប៉ាខ្ញុំមិនអីទេខ្ញុំកំពុងទៅផ្ទះហើយមានអីចាំដល់ចាំនិយាយ បើហត់គេងសិនទៅចាំដល់ខ្ញុំដាស់ អត់ទេអរគុណហើយមេធាវីកាវ មិនបាច់គូសុំម្លឹងទេដឹងសេវាកម្មខ្ញុំដិតដល់តាំងពីដើមមក ខ្ញុំដឹងបំរើស្រីស្អាតជាពិសេសប៉ាខ្ញុំឲ្យលោកទទួលរឿងក្តីនេះ តាមពិតរឿងធំអញ្ចឹងនាងគួរទៅមករកខ្ញុំព្រោះនាងដឹងថាខ្ញុំប្រកាសតវ៉ារឿងក្តីបែបនេះយ៉ាងច្រើនយកតម្លៃមិត្តភាពពីនាង ពេលនេះគឺប៉ាខ្ញុំរលោកមិនមែនខ្ញុំរលោកទេឲ្យជឿឬអត់ខ្ញុំនៅគិតនៅឡើយទេ មិនថាយ៉ាងម៉េចទេនាងសម្រាប់សិនទៅភ្ញាក់ឡើងបើត្រូវការខ្ញុំអាចទេរកបានដល់ពេលនោះចាំពិភាក្សារឿងក្តី อย่าไปให้ฮะប៉ូលីសមានធ្វើបាបឯងទេហើយបើសិនជាមានប៉ាប្តឹង ពេល ពួក នេះចំ គេ នួនអីទៅហើយនៅអញចឹងទៀតទេ ត្រូវហើយប៉ូលីសប្តឹងឯងពីអីទៅ គេហៅខ្ញុំទៅសហការស៊ើបអង្តាមិនបានថាប្តឹងនោះ ហើយ ទេ យ៉ាប់បានទេត្រូវត្រៀមខ្លួនទុកមុនត្រូវហើយ
កៅជិនគេថាមិនដែរ នៅសួរទៀតសុកហៅគេមកធ្វើអីមិនសួរខ្ញុំសិន និយាយអញ្ចឹងហេតុអីប៉ូលីសហៅឯងសហការស៊ើបអង្កេត គេថាផ្នែកច្បាប់នៃសម្ព័ន្ធឈាវប្តឹង មិនមែនទេដឹងពួកគេប្តឹងប៉ូលីហ៎ បានទេកុំនិយាយច្រើនឆាប់ដាត់កៅជិនឲ្យនិយាយពីរឿងនេះភ្លាមទៅ ឆាលិតប៉ានៅបន្ទប់សៀវភៅចាំបងមានការរបស់ណា ថាម៉េចហេតុអីត្រូវផ្អាកភារកិច្ចជាប្រធានស្ដីទីរបស់គេ ជឿធំឯងបកស្រាយប្រាប់អ៊ំឯងនឹងហៅឲ្យបានច្បាស់ទៅ ព្រោះភាពពិតនៃលិខិតផ្ទេរសិទ្ធិលោកតាចុះមានបញ្ហាបើបញ្ជាក់ថាលិខិតនោះគ្មានប្រសិទ្ធភាពពិតមែនអញ្ចឹងឆាលិតនឹងបាត់បង់សមាជិកភាពជាប្រធានស្ដីទី ពេលនេះហៅគ្រាន់តែសហការស៊ើបអង្កេតតើ ហៅមិនមែនពូប្រឆាំងឯងទេគឺពូដើម្បីឯងណាក្នុងនាមពូជាអនុប្រធានសម្ព័ន្ធមានកាតព្វកិច្ចការពារកេរ្តិ៍ឈ្មោះនិងផលប្រយោជន៍របស់ក្រុមហ៊ុនយើងដូច្នេះមុនពេលស៊ើបអង្កេតឲ្យបានច្បាស់លាស់ពូចង់ឲ្យឯងដាក់តំណែងប្រធានស្ដីទីចុះសិនទៅបានណាព្រោះថាទី1ឯងអាចមានពេលច្រើនសហការនៅខាងប៉ូលីសទី2ពូមិនចង់ឲ្យមានពាក្យចោះចាំអារម្មណ៍ផ្ដេសផ្ដាស ដើម្បីកុំឲ្យបងទើបទាល់ពួកយើងរៀបចំវិសមាការធំមួយឲ្យបង តែធ្វើអញ្ចឹងមិនរត់តែងាយនឹងមានពាក្យចចាំអារាមទេ ការសម្រេចចិត្តពូនេះល្អជាងគេហៅបើឯងស្អាតស្អំមែនមុនក្រោយគង់តែដឹងការពិតមកក្រុមហ៊ុនយើងបន្តិចក៏គ្មានបញ្ហាអីដែរដូច្នេះហើយពេលនេះឯងអាចសម្រាប់សិនបានណាប្រមូលស្មារតីសហការនៅខាងប៉ូលីសឲ្យបានល្អទៅណាធ្វើអញ្ចឹងគឺល្អបំផុត មិនបាច់ចង់ចេញក្រៅស្អីទេ បងធំកុំខឹងពេកអីផឹកតែសិន ផឹ ទៅ កស្អីទៅមិននឹងអាចមិនខឹងទៅជាងកាត់សក់ខ្ញុំរស់ពិបាកណាស់ខ្ញុំចង់ធ្វើម៉ូតសក់ឲ្យស្អាតមួយដើម្បីថតរូបនៅក្នុងកម្មវិធីពេលនេះអាចចេញទៅបានឬអត់ក៏មិនទាន់ដឹងផងអ្នកស្រីទី2អ្នកស្រីតុង អេយ៉ាងម៉េចមិញចំខាងក្រៅយ៉ាងម៉េចហើយ ខាងក្រៅសុទ្ធតែអ្នកកាសែតនៅមានឡានសម្ភារទៀតដេញយ៉ាងម៉េចក៏ពួកគេមិនព្រមទៅវិញដែរគួរឲ្យខឹង ឡូឡាអីទាំងព្រឹកហ្នឹង ពេលនេះខាងក្រៅសុទ្ធតែអ្នកកាសែតថាចង់សម្ភាសរឿងហៅត្រូវប៉ូលីសស៊ើបនឹងណាធ្វើឲ្យម៉ាក់មិនអាចចេញក្រៅបានគួរឲ្យធុញមែនមិនពាក់ព័ន្ធនឹងឆលិតទេមិនពាក់ព័ន្ធនឹងឆលិតឬពាក់ព័ន្ធនឹងខ្ញុំទៅខ្ញុំល្មើសច្បាប់ហ៎ អាយ៉ាបងស្រីកុំនិយាយអញ្ចឹងគ្មានផលតាំងពិតបញ្ជាក់ថាហៅធ្វើទេ បើគេមិនប្រើល្បិចខ្ញុំមិនជឿទេថាប៉ាក្មេកឲ្យគេធ្វើជាប្រធានស្ដីទីនោះឯងស្មានថាប៉ាក្មេកចាំវិញមែនទេ លោកតាពិតជាមានជំងឺវង្វេង សរុបទៅគេធ្វើខុសតែម្នាក់ឯងឲ្យមួយគ្រួសារកំដរគេវេទនាហ៎ ទឹកចិត្តចោះអ្នកណាធ្វើអ្នកនោះទទួលខ្ញុំនឹងចេញទៅប្រាប់ពួកគេ អូយចេញមកហើយចេញមកហើយចេញមកហើយ អ្នកនាងឈៀវ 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 នៅនេះជឿរឿងដែលនាងសោកប៉ាន់នឹងខ្លាចបន្លំឯកសារហើយត្រូវបានខាងប៉ូលីសហៅទៅស៊ើបអង្កេតតើរឿងនេះយ៉ាងម៉េចទៅហើយ លើថានាងលាឈប់ពីសម្ព័ន្ធឈៀវជាការពិតឬអត់ទេ លើថាអ្នកប្តឹងលើកនេះគឺផ្នែកច្បាប់នៃសម្ព័ន្ធឈៀវពួកនាងចង់បញ្ជាក់ថាទំនាក់ទំនងនាងនិងអ្នកផ្ទះមានបញ្ហាមែនទេ អរគុណបងប្អូនអ្នកកសែតដែលបារម្ភក៏អរគុណដល់គ្រប់គ្នាដែលតែងតែផ្ដល់ឱកាសឲ្យខ្ញុំបានបកស្រាយនៅរឿងទាំងមូលដំបូងខ្ញុំចង់បញ្ជាក់ថាទំនាក់ទំនងគ្រួសារខ្ញុំត្រូវរើគ្នារហូតមកមិនដែលមានបញ្ហាពីមុនឡើយទី2ខ្ញុំនៅតែជាប្រធានស្ដីទីនៃសម្ព័ន្ធឈៀវគ្រាន់តែសម្រាប់ព្រោះតែហេតុផលផ្ទាល់ខ្លួនខ្លះប៉ុណ្ណោះទី3ដោយសាររឿងនេះពាក់ព័ន្ធនឹងដំណើរការច្បាប់ដូច្នេះខ្ញុំមិនអាចបង្ហាប់ច្រើនពេកទេតែខ្ញុំនឹងខំប្រឹងសហការនឹងខាងប៉ូលីសការស៊ើបមានលទ្ធផលគ្រប់គ្នានឹងដឹងពីការពិតនៃរឿងទាំងមូលជាចុងក្រោយខ្ញុំយល់ថាគ្រប់គ្នាមានកាតព្វកិច្ចជាប់ខ្លួនដូចគ្នាតែខ្ញុំមិនចង់ឲ្យព្រោះតែរឿងខ្ញុំនេះប៉ះពាល់ដល់អ្នកផ្ទះរបស់ខ្ញុំបង្កជាការរំខានដល់ពួកគេនោះឡើយបើមានដំណឹងបន្ទាន់ខ្ញុំនឹងប្រកាសប្រាប់គ្រប់គ្នាឲ្យបានច្បាស់សង្ឃឹមថាគ្រប់គ្នាយោគយល់ហត់ន័យហើយ លោកឈៀវខ្ញុំបានផ្ញើកិច្ចព្រមព្រៀងបនលបែងនៅសន្តាគារសង្ហបុរីឲ្យ David Fan ឲ្យដើម្បីបានលុយកក់នៅដំណាក់កាលដំបូងហើយក៏ផ្ទេរឲ្យគេដែរចាំឲ្យខាងគេសញ្ញេរួចរាល់គម្រោងពួកយើងនឹងអាចដំណើរការបានហើយណា អូខេឯងចេញទៅសិនចុះ បាទលោកឈៀវ Brian បាទគ្រប់ចំណុចនៃការព្រមព្រៀងឯងមើលច្បាស់ថាគ្មានបញ្ហាហើយមែនទេ
ទុកចិត្តចុះប៉ាគ្រប់យ៉ាងរៀបចំហើយឲ្យតែ David Fan សញ្ញេរួចគ្រប់យ៉ាងប្រកាសជាដំណើរការ អូខេលើកនេះមិនអាចឲ្យមានភាពឆ្លោះឆ្លួយបានជាដាច់ខាតគម្រោងនេះកាន់តែលឿនកាន់តែល្អដល់ពេលនោះទោះបីជាហៅមកក្រុមហ៊ុនវិញក៏ដោយក៏គ្មានអ្វីគួរឲ្យបារម្ភដែរ ពេលនេះគេពិបាកការពារខ្លួនរឿងក្តីអញ្ចឹងអាចបញ្ជាពេលដល់ទៅ1ឆ្នាំទោះគេមកវិញធ្វើជាប្រធានស្ដីទីក៏គម្រោងលបែងពួកយើងបកក្រោយអត់បាន Brian ឯងត្រូវចាំទុកអុកដែលយើងដើរលើកនេះគ្រោះថ្នាក់ណាស់បើខាងប៉ូលីសស៊ើបដឹងថាគ្រូពេទ្យគូផ្ដោតចម្លើយคล้ายហៅច្បាស់ជាមិនអាចដោះលែងឯងបានឡើយ ដឹងហើយប៉ាថ្ងៃក្រោយរឿងអីខ្ញុំនឹងពិភាក្សាជាមួយប៉ាដែរឯគ្រូពេទ្យគូទុកចិត្តចុះខ្ញុំនឹងធ្វើឲ្យស្អាត អញ្ចឹងល្អហើយ លោកប៉ាខ្ញុំចេញទៅហើយណា កាយជីដាឬក្តីហៅឯងគិតយ៉ាងម៉េចមុនពេលនិយាយរឿងក្តីនេះខ្ញុំចង់សួររឿងមួយឲ្យច្បាស់សិនរឿងពេទ្យគូផ្ដល់ចម្លើយឲ្យទៅខាងប៉ូលីសនាងពិតជាមិនដឹងអីទាំងស្រុងមែនណាត្រូវហើយហៅឯងមានទុកអីនិយាយតាមត្រង់មកប៉ាច្បាស់ជាឈោកខាងឯងណា សូម្បីប៉ាក៏គិតថាខ្ញុំទិញក្បាលគ្រូពេទ្យគូលាក់បាំងពីបញ្ហាស្មារតីលោកតាដែរ អត់ទេប៉ាមិនជឿឯងទេគឺប៉ា ខ្ញុំអាចប្រាប់បានត្រឹមថាខ្ញុំគ្មានវិធីបញ្ជាក់ថាខ្លួនឯងមិនបានធ្វើទេពេលនេះពេទ្យគូទទួលថាត្រូវគេទិញក្បាលឲ្យលាក់ពីបញ្ហាស្មារតីលោកតាហើយរឿងទាំងមូលនេះអ្នកបានប្រយោជន៍ធំជាងគេគឺខ្ញុំនេះជាការពិតខ្ញុំក៏បដិសេធមិនបានដែរ កាយជីដាអញ្ចឹងពេលនេះគិតធ្វើយ៉ាងម៉េចលពូកុំឲ្យបារម្ភពេកតាមច្បាប់ហុងកុងត្រូវឲ្យដើមបណ្ដឹងប្តឹងថាចុងចោតមានទោសមិនមែនចុងចោតបញ្ជាក់ថាខ្លួនឯងគ្មានទោសទេម្យ៉ាងពេលនេះខាងប៉ូលីសក៏នៅមិនទាន់ប្តឹងបញ្ជាក់ថាគេគ្មានភស្តុតាង តាមពិតទោះខាងប៉ូលីសមិនប្តឹងខ្ញុំក៏អត់បានការដែរពេលនេះឲ្យតែលិខិតផ្ទេរសិទ្ធិនោះមានការសង្ស័យបន្តិចពួកពូទី2នឹងអាចប្រើប្រាស់ចំណុចនេះមិនឲ្យខ្ញុំធ្វើជាប្រធានស្ដីទី ហើយធ្វើរឿងអត់មិនសំខាន់ទេសំខាន់ត្រូវបញ្ជាក់ថាឯងអត់បានល្មើសច្បាប់ ខ្ញុំត្រូវតែបញ្ជាក់ថាខ្លួនឯងស្អាតស្អំតែអ្វីដែលខ្ញុំចាំបាច់ត្រូវបញ្ជាក់នោះគឺមូលហេតុដែលលោកតាឲ្យខ្ញុំធ្វើជាប្រធានស្ដីទីពីព្រោះតែសមត្ថភាពខ្ញុំហើយគាត់បានគិតគូរយ៉ាងម៉ត់ចត់ហើយមិនមែនព្រោះតែសម្រេចចិត្តក្នុងពេលស្មារតីល្ងើមួយពេលនោះទេ ខ្ញុំបានមើលឯកសារខ្លះហើយក្រៅពីចម្លើយរបស់គ្រូពេទ្យក៏គ្មានភស្តុតាងអ្វីជាក់លាក់ណាមួយបញ្ជាក់ថាឆាលិតទិញក្បាលគ្រូពេទ្យគូដែរអញ្ចឹងរឿងទី1ដែលពួកយើងត្រូវធ្វើគឺបញ្ជាក់ថាលោកឈៀវចាស់សញ្ញាលិខិតផ្ទេរសិទ្ធិស្មារតីគាត់គឺប្រកដីអញ្ចឹងនឹងអាចច្រានចោលចម្លើយលោកគ្រូពេទ្យគូទាំងអស់បានហើយតែពេលនេះប៉ារបស់ខ្ញុំស្លាប់បាត់ហើយបញ្ជាក់យ៉ាងម៉េចទៅពេលលោកឈៀវចាស់សញ្ញាលិខិតផ្ទេរសិទ្ធិខ្ញុំជឿថាមានសាក្សីម្នាក់ទៀតនៅនឹងកន្លែង ពួកឯងសួរខ្ញុំថាគិតយ៉ាងណាចំពោះស្មារតីលោកឈឺពីសញ្ញាលិខិតផ្ទេរសិទ្ធិខ្ញុំមិនមែនជាអ្នកជំនាញខ្ញុំខ្លាចច្បល់ខ្ញុំគ្មានប្រសិទ្ធភាពនៅក្នុងតុលាការ មេធាវីថាងពួកខ្ញុំមិនមែនឲ្យលោកទៅធ្វើសាក្សីនៅក្នុងតុលាការទេដោយសារខាងប៉ូលីសទុកថាពេទ្យគូជាសាក្សីសំខាន់ពួកយើងមិនអាចតាក់ទងគាត់បានដូច្នេះក៏ចង់បានគំនិតពីលោកទុកជាការវិភាគ មែនហើយពួកខ្ញុំចង់ដឹងថាពេលនោះលោកតាពិតជាស្វាងមែនទេ បើសួរខ្ញុំថាស្មារតីថាឯងនៅពេលនោះខ្ញុំយល់ថាគាត់ស្វាងល្អណាស់និយាយស្ដីច្បាស់លាស់ស្មារតីគាត់មិនដូចជាមានបញ្ហាឡើយខ្ញុំជឿជាក់បែបហ្នឹង លោកពូមាននឹកឃើញថាមានអ្វីអាចបញ្ជាក់ថាស្មារតីលោកតាពេលនោះគ្មានបញ្ហាដែរទេ ត្រូវហើយទោះជារឿងតូចតាចក៏បានដែរ ខ្ញុំចាំបានថាថ្ងៃនោះលោកឈឺប្រាប់ថាមុនគាត់មកការិយាល័យមេធាវីខ្ញុំគាត់បានទៅកន្លែងដេញថ្លៃជោគធូបផ្កាមួយអូក្រោយមកគាត់ក៏ផ្ញើវីដេអូនេះឲ្យខ្ញុំនេះ អ
មើលចុះច្បាស់ណាស់ពេលលោកតាដេញថ្លៃស្មារតីគ្មានបញ្ហានោះទេ ខ្ញុំក៏បានសួរប្រធានចុងដែលកំដរតានាងទៅដេញថ្លៃនោះគាត់ក៏ថាអញ្ចឹងដែរគាត់ថាលោកតានាងដាក់ថ្លៃយ៉ាងដាច់ខាតម្យ៉ាងរូបដែលតានាងផ្ញើឲ្យមេធាវីថាងគឺពូចុងជាអ្នកជួយថតឲ្យគាត់ថាបើត្រូវការអាចទៅតុលាការធ្វើសាក្សីបាន ប៉ុន្តែទោះពេលលោកតាដេញថ្លៃស្មារតីគាត់ធម្មតាក៏មិនអាចបញ្ជាក់ថាពេលគាត់ទៅការិយាល័យមេធាវីថាងមិនអាចគ្មានបញ្ហាអីដែរប៉ុន្តែយ៉ាងហោចណាស់ពួកយើងអាចយកคลิปនេះទៅផ្ទៀងផ្ទាត់នឹងលោកគ្រូពេទ្យគូបានឲ្យតែអាចបញ្ជាក់ថាចម្លើយពេទ្យគូមានការសង្ស័យនោះនឹងមានឱកាសសំទោសអាឡូថាម៉េចពេទ្យគូជួបគ្រោះថ្នាក់ចូលពេទ្យគ្រូពេទ្យអ្នកជំងឺយ៉ាងម៉េចហើយ គេជួបគ្រោះថ្នាក់ក៏ត្រូវបញ្ជូនមកបន្ទប់សង្គ្រោះបន្ទាន់ឃើញថាផ្នែកក្បាលគេមានការប៉ះទង្គិចរាងធ្ងន់ធ្ងរផ្នែកស្មារតីបន្តិចហើយមិញនេះសួរគេថាមានរឿងអីកើតឡើងហើយគេនៅឯណាគេឆ្លើយមិនបានតែសំណាងរបួសកន្លែងផ្សេងមិនសូវធ្ងន់ធ្ងរក្រោយបដូរចូលបន្ទប់ ICU ខ្ញុំក៏បានធ្វើការសាកល្បងគេម្ដងទៀតឃើញថាគេអាចចំណាំឈ្មោះខ្លួនឯងបាននឹងការងារនិងស្ថានភាពគ្រួសារតែរឿងផ្សេងទៀតគេភ្លេចអស់បាត់ទៅហើយដូច្នេះហើយខ្ញុំសង្ស័យថាព្រោះតែផ្នែកក្បាលប៉ះទង្គិចខ្លាំងដល់សរសៃប្រសាទដូច្នេះហើយទើបធ្វើឲ្យគេបាត់ការចងចាំតែម្ដងណាថាម៉េចមិនអាចទេដឹងពេលណាអាចជាវិញពិបាកថាខ្លាំងណាស់ព្រោះស្ថានភាពអញ្ចឹងមានអ្នកខ្លះឆាប់ជាវិញអ្នកខ្លះទៀតគឺភ្លេចរហូតចំណេះដឹងខាងខួរក្បាលមនុស្សរបស់ពួកយើងគឺមានការកំណត់ពេលខ្លះអ្វីដែលធ្វើបានគឺពិនិត្យឲ្យបានលម្អិតឲ្យគេប្រមាណដងទៀតរួចហើយមើលស្ថានភាពគេឲ្យបានច្បាស់លាស់សិនទៅបានណាបានអរគុណចាពួកយើងគិតយ៉ាងម៉េចពេលនេះគ្មានអ្វីបញ្ជាក់ទេតែពេលនេះគាត់បាត់បង់ការចងចាំហើយមិនអាចបន្តប្តឹងនាងបាននោះទេអញ្ចឹងបានន័យថាម៉េចគឺបានន័យថាការចោទប្រកាន់របស់ប៉ូលីសមកលើនាងយកជាការលែងបានហើយ Brian ប្រាប់យើងតាមត្រង់មកឯរកគេឲ្យបុកគ្រូពេទ្យគូមែនទេអត់ទេខ្ញុំក៏ទើបដឹងថាគ្រូពេទ្យគូគ្រោះថ្នាក់ចូលពេទ្យដែរពិតមែនមែនហើយជឿខ្ញុំទៅសម្រាប់មនុស្សគឺត្រូវជាប់គុកមួយជីវិតណាប៉ាឲ្យប្រមាថខ្លាឃ្មុំមកក៏ខ្ញុំមិនហ៊ានដែរប៉ាគិតទៅមើលខ្ញុំទិញក្បាលគ្រូពេទ្យគូឲ្យធ្វើបាបឆាលិនបើរកគេឲ្យបុកគាត់មិនជួយឆាលិនទៅហើយទេខ្ញុំមិននឹងល្ងងដល់ម្លឹងទៅគ្រូពេទ្យគូជួបគ្រោះថ្នាក់ហើយថែមទាំងបាត់ការចងចាំទៀតមិននឹងអាចចៃដន្យដល់ម្លឹងទៅអាចថាឆាលិតដើម្បីគេចពីទោសរកគ្នាឲ្យបុកគាត់ទេមិនអាចទេអ្វីត្បិតប៉ាមិនសូវចូលចិត្តគេតែប៉ាឃើញគេតាំងពីតូចដល់ធំគេមិនអាចធ្វើរឿងចឹងបានឡើយពីបាទថាដែរមានពេលខ្លះដើម្បីការពារខ្លួនស្អីក៏ធ្វើចេញមកដែររឿងតែមួយអ្នកបានប្រយោជន៍ធំជាងគេគឺឆាលិតមិនមែនជាគេតែជាអ្នកណាទៀតពេលនេះគ្មានការចោទប្រកាន់របស់គ្រូពេទ្យគូគេអាចអង្គុយតំណែងប្រធានស្ដីទីដោយគ្មានរឿងកាត់ឡើងអ្វីត្បិតតែគ្រូពេទ្យគូមិនអាចចោទប្រកាន់គេដោយត្រង់បានតែចម្លើយពីមុននៅតែមានឲ្យតែយើងចាប់ចំណុចនេះបញ្ជាក់ថាលិខិតផ្ទេរសិទ្ធិមានការសង្ស័យនឹងត្រូវបន្លាយពេលយូរទោះជាគេចង់មកធ្វើជាប្រធានវិញក៏មិនងាយនោះដែរប៉ាស្រាទុកជាថ្លៃមេធាវីហ៎មិញខ្ញុំបានដំណឹងថាព្រោះគ្រូពេទ្យកោបាត់បង់ការចងចាំឡើងតុលាការមិនកើតរឿងនេះទុកម្លាយសិនរហូតដល់មានដំណឹងបន្ទាន់ល្អណាស់ក្រោយភ្លៀងមេឃស្រឡះជុលមួយមានស្ដាប់ខ្ញុំនិយាយឲ្យច្បាស់ដែរទេបណ្ដោះអាសន្នណាបានន័យថាបើពេទ្យគូចងចាំឡើងវិញនឹងត្រូវស៊ើបបន្តទុកចិត្តចោ
តាមបទពិសោធន៍ខ្ញុំរឿងអញ្ចឹងមិនអាចកើតឡើងទេចុងក្រោយរឿងក្តីនេះនឹងត្រូវបញ្ចប់ ច្បាស់ចិត្តម្លេះ ចាំទុកណាមិនថាពេទ្យគូភ្លេចឬចាំឡើងវិញទេការពិតមានតែគាត់ទេដែលដឹងគ្មានអ្នកណាបញ្ជាក់បានឡើយបានន័យថាទោះបីស្អែកគាត់ដឹងខ្លួនមានការចងចាំឡើងវិញក៏ពួកយើងអាចលើកការសង្ស័យបានដែរនៅតែពាក្យដដែលផលប្រយោជន៍ធ្វើលើចុងចោតខ្ញុំជឿថានាងឈ្នះក្តី លោកមិនជឿថាខ្ញុំកំពុងគិតអីទេ នៅមានបញ្ហាអីទៀត ប៉ែតគូអញ្ចឹងមិនអាចឡើងតឡាការចាត់ខ្ញុំបានមែនតែគាត់ក៏មិនអាចបញ្ជាក់ថាខ្ញុំស្អាតស្អំដែរអញ្ចឹងខ្ញុំនឹងត្រូវស្វែងភាពសង្ស័យមួយជីវិតអ្វីដែលសំខាន់ខ្ញុំអាចនឹងមិនអាចធ្វើជាប្រធានស្ដីទីបន្តបាន អាចធ្វើប្រធានស្ដីទីសម្ព័ន្ធឈីវបានឬអត់សំខាន់ចំពោះនាងណាស់ហ៎ នេះជាភារកិច្ចលោកតាប្រកល់ឲ្យខ្ញុំត្រូវធ្វើវាឲ្យល្អម្យ៉ាងលោកមិនយល់ថាចម្លែកទេសឹកប៉ែតគូជួបនឹងគ្រោះថ្នាក់ហើយបាត់បង់ការចងចាំមិននឹងអាចចៃដន្យដល់ម្លឹងទេ ឆាឡាត់លេងអីហើយបងធូរចិត្តហើយហ៎ ហើយរឿងធូរចិត្តបន្តិចហេ មិនស្មានថាកាយជីននឹកឃើញវិធីឲ្យគ្រូប៉ែតគូបាត់បង់ការចងចាំតែម្ដង មិនអីទេកុំខ្លាចខ្ញុំគិតពីលបឿននឹងជ្រុងរួចហើយមិនអាចបុកលោកឲ្យស្លាប់បានទេមានតែរកលោកនិយាយគ្នាណា គ្រូពេទ្យគូមិនអីទេណាតាមកិច្ចព្រមព្រៀងពីថ្ងៃមុនថ្លៃថ្នាក់10លានបានផ្ទេរចូលកងប្រពន្ធលោកនៅបរទេសហើយ ពុតជាអញ្ចឹងពុតមែនណា ទុកចិត្តចោឲ្យតែលោកប៉ះក្បាលបាត់ការចងចាំអញ្ចឹងលោកបាច់ផ្សងគ្រោះថ្នាក់ទៅឡើងតុលាការផ្ដល់ចម្លើយคล้ายៗឲ្យគេទេអានេះវាជាជំរឿនដ៏ល្អបំផុតហើយ ថ្លៃថ្នាំ10លានបងនីងចំណេញមែន ហើយកតបកិច្ចជាពុកគេលុយបណ្ដឹងក៏មានតែអស់ចាស្អីទៅ តែលើកនេះប៉ែតចង្រៃនោះចំណេញហើយគេមិនត្រឹមបានលុយទាំងសងខាងទេនៅអាចទៅបរទេសទៀត ហើយដល់ហើយចុះសំខាន់ហៅអត់អី លើកនេះទុកថាដោះស្រាយបានហើយតែបងមិននឹងអាចជឿថាប្អូនប្រុសបងឲ្យឆាលិតធ្វើជាប្រធានស្ដីទីវិញ បងនៅទុកមកក្បាច់ទៀតគេមិនអាចមិនព្រមទេ សួស្ដីគ្រប់គ្នា ហើយរឿងលិខិតផ្ទេរសិទ្ធិលើកមុនប៉ូលីសបានរំសាយការចោទប្រកាន់ទៅហើយពេលនេះគ្រប់យ៉ាងដឹងការពិតពូសង្ឃឹមថាឯងកំទុកក្នុងចិត្តអីថ្ងៃក្រោយពួកយើងសាមគ្គីគ្នាបញ្ចប់ភារកិច្ចដែលលោកតាឯងបកគលឲ្យពួកយើង ទឹកចិត្តចាស់លពោទី2ខ្ញុំនឹងប្រឹងប្រែងមិនអាចឲ្យលោកតាខកចិត្តនោះឡើយ លោកប៉ាខ្ញុំមិនយល់ហេតុអីក៏លោកប៉ាឲ្យឆាលិតអង្គុយតំណែងប្រធានវិញ មើលខ្លួនឯងទៅ ខ្ញុំចង់សូមទោសដែលនាងឈៀវហៅចម្លើយដែលខ្ញុំផ្ដល់ទៅឲ្យខាងប៉ូលីសគឺសុទ្ធតែកុហកទាំងអស់ខ្ញុំយកលុយពីគេគូលបកាច់អ្នកនាងឈៀវហៅថ្ងៃដែលលោកឈៀវហាន់យ៉ាងសញ្ញេលិខិតផ្ទេរសិទ្ធិស្មារតីនិងបញ្ញារបស់គាត់គឺនៅល្អទាំងស្រុងមិនដូចជាអ្វីដែលខ្ញុំចោទប្រកាន់អ្នកនាងនោះទេពេលនេះដឹងហើយនៅហេតុអីបានជាយើងឲ្យហៅអង្គុយតំណែងប្រធានវិញ លោកប៉ាហ្វ្លាននេះបានមកពីណាទៅ មានអ្នកផ្ញើយើង ឬក៏ឆាលិត សំខាន់ដែរពេលនេះបញ្ជាក់ថាពួកគេដឹងថាឯងឲ្យគ្រូពេទ្យគូផ្ដល់ចម្លើយคล้ายៗដើម្បីធ្វើបាបហៅ
រឿងរ៉ាវបែកធ្លាយអស់ទៅហើយ ក្នុងនេះមិនបានថាខ្ញុំទិញក្បាលគ្រូពេទ្យគូទេ ចុះបើមានភាគីទី2ទៀតចុះបើពួកគេយកឃ្លីបផ្សេងឲ្យខាងប៉ូលីសតើគិតយ៉ាងម៉េចវិញថ្ងៃក្រោយធ្វើអីប្រើខួរក្បាលខ្លះទៅឯងកុំចេះតែបង្ករឿងឲ្យយើងជួយដោះស្រាយឯទៀតបានដែរទៀត សុំទោសប៉ាលើកនេះខ្ញុំគិតមិនបានច្បាស់ខ្ញុំមិនឲ្យមានលើកក្រោយទៀតទេ និយាយអញ្ចឹងរត់ទៅលើក ពេលនេះគេអង្គុយតំណែងប្រធានវិញមិនដឹងថាថ្ងៃក្រោយលេងល្បិចអីឬរាំងគម្រោងបនលបែងពួកជើងទេ ពេលនេះលោកតាឯងនៅមន្ទីរពេទ្យម្ចាស់ភាគហ៊ុនជាច្រើនគាំទ្រពួកយើងគួរតែមិនអាចធ្វើអីបាននោះទេ ពេទ្យគូទៅអង់គ្លេសហើយ ឮថាគាត់ស្នើសុំទៅយូរហើយលើកនេះថាទៅមើលជំងឺក៏ទៅមុនពេលទៅ គាត់ច្បាស់ជាខ្លាចថាគេដឹងថាគាត់ធ្វើជាបាត់បង់ការចងចាំក៏បញ្ញាប់ទៅ សរុបទៅសាកសីទៅម្នាក់គាត់ក៏បាត់ទៅដែររឿងនេះមិនអាចស៊ើបទៀតបានទេ គ្រប់យ៉ាងដូចជាចៃដន្យម្លេះមើលមកខ្ញុំលោកធ្វើអីនៅពីក្រោយ ខ្ញុំគ្រាន់តែដឹងថាស្ថានភាពពេលនេះជាលទ្ធផលល្អបំផុតសម្រាប់នាង លោកចង់ជួយខ្ញុំមានវិធីច្រើនណាស់លោកជាមេធាវីណាដឹងថាស្អីទៅហេតុថារារាំងយុត្តិធម៌ទេ បើពេទ្យគូឡើងតុលាការផ្ដល់ចម្លើយคล้ายៗទើបជាការរារាំងយុត្តិធម៌ពិតប្រាកដពេលនេះមានអ្នករារាំងគេធ្វើល្មើសច្បាប់ដោយសម្ងាត់ខ្ញុំយល់ថាអាចទទួលយកបាន ខ្ញុំមិនជឿលោកមិនឲ្យលុយគេព្រមធ្វើអញ្ចឹងហ៎ ខ្ញុំមិនបានឲ្យលុយគេទេយល់ ឆាលិតខ្ញុំចង់សុំទោសបងសុំទោសរឿងពេទ្យគូខ្ញុំមិនបានស៊ើបឲ្យបានច្បាស់ក៏ឲ្យផ្នែកច្បាប់ប្តឹងប៉ូលីសធ្វើឲ្យបងស្មុគស្មាញសុំទោសណា កន្លងផុតហើយ ពួកយើងជាគ្រួសារតែមួយមានរឿងអីអញអង្គុយចុះពិភាក្សាគ្នាបានខ្ញុំទទួលស្គាល់ថាលើកនេះខ្ញុំឆេឆាវសុំទោសពិតមែន បានខ្ញុំទទួលយកការសុំទោសឯងបើបដូរជាខ្ញុំក៏ធ្វើតាមច្បាប់ដែរតែខ្ញុំឆ្ងល់ហើយចង់ដឹងណាស់ថាគ្រូពេទ្យគូទទួលបញ្ជាពីអ្នកណាមកធ្វើបាបខ្ញុំ មិនថាយ៉ាងណាទេថ្ងៃក្រោយពួកយើងសាមគ្គីគ្នាធ្វើ ជប់ណាស់ហើយខ្ញុំក៏ហត់ដែរខ្ញុំទៅដេកហើយស្អែកជួបគ្នានៅក្រុមហ៊ុន Good night លោកតាហេតុអីរើខ្ញុំធ្វើជាប្រធានស្ដីទីមើលការងារសម្ព័ន្ធជំនួសលោកតាមិនមែនត្រឹមខ្ញុំទេដែលចង់ដឹងខ្ញុំថាអ្នកផ្ទះនិងអ្នកនៅក្រុមហ៊ុនទាំងអស់ក៏ចង់ដឹងថាហេតុអីដែរខ្ញុំស្រាប់តែអង្គុយតំណែងនេះច្បាស់ជាមានអ្នកមិនសប្បាយចិត្តពួកគេគិតរាល់ថ្ងៃធ្វើយ៉ាងម៉េចអុសខ្ញុំទម្លាក់ឲ្យបានតែលោកតាຕົកចិត្តចុះខ្ញុំមិនអាចបោះបង់និងចោះចាញ់ដោយងាយនោះឡើយបើលោកតាបានប្រគល់ភារកិច្ចនេះមកឲ្យខ្ញុំហើយខ្ញុំច្បាស់ជាខំប្រឹងធ្វើវាឲ្យបានល្អបំផុតខ្ញុំត្រូវបញ្ជាក់ឲ្យតាមើលថាសមត្ថភាពស្រីៗក៏មិនអន់ជាងប្រុសដែរសួស្តីគ្រប់គ្នាថ្ងៃនេះខ្ញុំប្រើសមាជិកភាពជាប្រធានស្ដីទីចូលរួមការប្រជុំជំនួសលោកតាខ្ញុំច្បាស់ជាខំប្រឹងនិងអនុវត្តភារកិច្ចនេះក្រោយការដឹងខ្លួនខ្ញុំនឹងយកក្រុមហ៊ុនសង់ទៅគាត់វិញដោយមិនឲ្យខ្វះខាត Brian អាចយកគម្រោងបនលបែងនោះ
ប្រាប់ទៅដល់គ្រប់គ្នាឲ្យបានដឹងផងទៅ បានលោកប៉ាឆ្លងកាត់ការពិភាក្សាគ្នាខ្ញុំនិង David Fan បានចុះកិច្ចព្រមព្រៀងដំណាក់កាលដំបូងនៅពេលនេះឲ្យតែខាងគេសញ្ញាឯកសារទាំងអស់រួចគម្រោងគឺអាចចាប់ផ្ដើមបានទាំងមូលណា សុំទៅផងបើខ្ញុំចាំមិនខុសទេគម្រោងនេះគួរតែមិនតាន់ឆ្លងផុតពីការប្រជុំក្រុមប្រឹក្សាភិបាលទេ ព្រោះតែលើកមុនលោកតាគាត់ ចេះទេគម្រោងនេះអាចជួយដល់ហិរញ្ញវត្ថុរបស់ក្រុមហ៊ុនពួកយើងបានណានិយាយច្រើនដងទៅហើយម្យ៉ាងក៏ឯកភាពហើយដែរ ខ្ញុំដឹងថាពូទី2នឹងគ្រប់គ្នាចំណាយពេលច្រើនលើគម្រោងនេះតែខ្ញុំយល់ថាបើប្រើគម្រោងនេះខ្ចីលុយពីធនាគារទៀតគឺស្មើនឹងយកបំណុលបន្ថែមចុងក្រោយក្រុមហ៊ុននឹងមានបំណុលច្រើនជាងនេះ ខ្ញុំចង់ដឹងថាក្រៅពីគម្រោងបនលបែងដែលជួយដល់ផ្នែកហិរញ្ញវត្ថុក្រុមហ៊ុនយើងនៅមានដំណោះស្រាយអីទៀតដែរទេ តាមពិតដំណោះស្រាយមួយទៀតរបស់ខ្ញុំក៏បានប្រាប់ពូទី2ដែរគឺយកផ្នែកមួយនៃសន្តាគារសង្ហបុរីធ្វើជាអាផាតមិនថ្មីសម្រាប់លក់ខ្ញុំបានគិតហើយចំណូលដែលបានគួរតែគ្រប់សងខាងធនាគារ នៅសង្ហបុរីទើបតែចាប់ផ្ដើមដំណើរការទោះបីជាវិធីនេះប្រើការកើតក៏មិនអាចដោះស្រាយបញ្ហាភ្លាមៗដែរ ខ្ញុំបានពិភាក្សានឹងខាងអចលនទ្រព្យធំជាងគេនៅខាងនោះហើយពួកគេព្រមទិញកន្លែងពួកយើង 80% ហើយក្រោយចុះកិច្ចសន្យានឹងឲ្យលុយកក់ពាក់កណ្ដាលឲ្យតែមានលុយនេះខ្ញុំគិតថាអាចបន្ថយសម្ពាធហិរញ្ញវត្ថុក្រុមហ៊ុនយើងបានអ្វីដែលសំខាន់ធ្វើអញ្ចឹងគ្រោះថ្នាក់ទាបជាងបាក់បនលបែងទៅទៀត បានន័យថាបើមិនជួបព្រមនឹងការបើកបនលបែង ខ្ញុំយល់ថាពាក់ព័ន្ធនឹងបនលបែងខុសពីបំណងដើមនៃសម្ព័ន្ធឈាវយើង ឆាលិត បានពេលនេះមានផែនការពីរទី1គឺគម្រោងបនលបែងមួយទៀតគឺសាងសង់អាផាតមិនលក់អញ្ចេះចុះពេលនេះពួកយើងបោះឆ្នោតមើលលទ្ធផលទៅល្អជាងល្អ បានហើយធ្វើអញ្ចឹងក៏បានដែរ ធ្វើអញ្ចឹងក៏បានដែរ ធ្វើអញ្ចឹងយុត្តិធម៌ ឆាប់សិន យ៉ាងមិនទៀតហើយ ខ្ញុំចង់សួរថាប្រធានស្ដីទីក្រោយពីមានសិទ្ធិបោះឆ្នោតហើយនៅមានសិទ្ធិបដិសេធទៀតមែនទេ ថ្ងៃនេះហៅមកជុំជ្រែងការប្រជុំក្រុមប្រឹក្សាភិបាលលើកទី1មានរឿងជាច្រើនត្រូវរៀនសូត្រតាមសម្រួលរឿងបោះឆ្នោតលើកនេះក៏មិនចាំបាច់ចាស់សារពេកដែរមិនអញ្ចឹងគ្រប់គ្នាទៅវិញគិតមើលឲ្យច្បាស់ហើយចាំពិភាក្សាគ្នាទៀតចុះល្អដែរទៀតថ្ងៃនេះប៉ុណ្ណឹងសិនចុះរំសាយ នេះដាក់ត្រង់នេះទៅ បងថោម វ៉ាវម៉ាក់ធំតែងខ្លួនស្អាតអញ្ចឹងយប់នេះមានណាត់ដែរ ហើយរំសាយហើយពេលនេះមិនហ៊ានទៅជួបពួកអ្នកស្រីអ្នកមានទាំងនោះទេមិនដឹងថាប្រាប់ពួកគេថាហេតុអីបានជាបនលបែងបើកមិនបានយ៉ាងម៉េចពីមុនពួកគេសួរមិនឈុំថាវិនិយោគបានឬអត់ពេលនេះឲ្យប្រាប់គេថាមិនទៅ ហាមែនទេប៉ាខ្ញុំស្មានថាខ្ញុំធ្វើកូនស្រីស្ដេចលបែងបានគួរឲ្យស្ដាយ មែនហើយឱកាសល្អអញ្ចឹងមិនក្តោបក្តាំមិនដឹងថានរណាសម្រេចទេ ពេលនេះផ្អាកបណ្ដោះអាសន្នសិនបើសិនជាពេលនេះហៅប្រឆាំងនឹងគម្រោងនេះទៅហើយអញ្ចឹងក្រុមប្រឹក្សាភិបាលនឹងគោរពការសម្រេចចិត្តរបស់គេ ខ្ញុំបដិសេធព្រោះរឿងលបែងមិនមែនជាអ្វីដែលពួកយើងស្ទាត់ជំនាញដូច្នេះគ្រោះថ្នាក់ដែលពួកយើងត្រូវរ៉ាប់រងខ្ពស់ខ្លាំងណាស់ម្យ៉ាងគ្រប់គ្នាសុទ្ធតែដឹងថាលោកតាប្រឆាំងនឹងការបើកបនលបែង និយាយទៅលោកតានៅតែយល់ថាលបែងមិនមែនជាការរកស៊ីត្រឹមត្រូវតែរកស៊ីមិនគួរការពារពេកទេពួកយើងត្រូវដើរទៅមុខបំបត្តិភាពចាស់គំរើ ការរកស៊ីលបែងរកលុយបានមែនតែភ្ញៀវម្នាក់ស្ទើរតែចាញ់គ្រប់គ្នាខ្ញុំគិតថាលោកតាមិនចូលចិត្តរកស៊ីរបៀបនេះ ត្រូវមិនមែនឲ្យទៅរកលុយបានស្អីក៏រកនោះទេប៉ាក្មេងស្អប់រឿងលបែងប្រហែលយល់ថាវិស័យនេះធ្វើបាបគេច្រើន អូនឆ្លាតមែនពីតូចប៉ាតែងតែប្រាប់បងប្អូនពួកយើងថារកស៊ីរកលុយសំខាន់មែនតែមានពាក្យមួយឃ្លាគាត់តែងតែរំលឹកពួកយើងថាស្រឡាញ់ទ្រព្យតែត្រូវតែដើរតាមផ្លូវត្រឹមត្រូវ សម្ព័ន្ធឈៀវខ្លាចជាកន្លែងសប្បុរសធម៌តាំងពីពេលណា
មេងទី2ខ្ញុំក៏ចង់ឲ្យក្រុមហ៊ុនរលុយបានដែរតែរលុយមានវិធីច្រើនណាស់មិនប្រកាសធ្វើត្រូវតែបើកបនលបែងទេដូចមានលពុជាច្រើនសិតតែធ្វើការរកស៊ីតែពួកគាត់មិនបានបើកបនលបែងឡើយអញ្ចឹងច្បាស់ជាមានមូលហេតុពួកគាត់ តែលោកពូជាច្រើនអ្នកក៏ពេញចិត្តនឹងគម្រោងបនលបែងនេះទើបទិញហ៊ុនពូយើងម្យ៉ាងទៀត David Fan ក៏បានយកចិត្តទុកដាក់នឹងការសហការនេះដែរម្យ៉ាងពូយើងក៏បានចុះកិច្ចព្រមព្រៀងលើកដំបូងពូយើងក៏បានឲ្យគេ500លានអាទិត្យក្រោយពួកគេនឹងមកហុងកុងចុះកិច្ចសន្យាជាផ្លូវការបើសិនជាខុសកិច្ចព្រមព្រៀងត្រូវសង500លាន 难留住的愛由他去，在我餘生都不再領取，不要再重提接受。